ក្បួនហែព្រះបរមសពព្រះរាជវង្សានុវង្ស4ព្រះអង្គរួមព្រះអង្គថ្ងៃអង្គារ12រោចខែអាសាឍឆ្នាំមមែបញ្ញស័កព្រះបាទសម្ដេចព្រះនរោត្តមព្រមទាំងព្រះរាជវង្សានុវង្សព្រះស្នំព្រះមនាងនាម៉ឺនសពមុខមន្ត្រីទាំងពួងហើយស្ដេចជាងចោះគង់ព្រះទីនាំងកប៉ាល់ព្រះរាជដំណើរទៅក្រុងឧដុង្គមានជ័យលុះដល់ស្ដេចចូលថ្វាយបង្គំគាល់សម្ដេចព្រះបរមរាជជន្នីក្នុងព្រះបរមរាជវាំងក្រោយនោះទ្រង់ចាត់មុខក្រសួងឲ្យរៀបក្បួនហែព្រះសពសម្ដេចព្រះមហិយិការស់1ព្រះសពសម្ដេចព្រះមាតុច្ឆាពោ1ព្រះសពសម្ដេចព្រះភក្កនីយាធំគឺព្រះអង្គមី1ព្រះសពព្រះអនុជក្សត្រីកេសនី1និងសពសម្ដេចជវាហែមជាបិតុលា1ថ្ងៃ4កើតខែស្រាបឆ្នាំមមែបញ្ញស័កស្ដេចព្រះរាជដំណើរមកភ្នំពេញជាមុនមុខក្រសួងនាម៉ឺនសពមុខមន្ត្រីហែព្រះសពមកជាក្រោយសម្ដេចព្រះវររាជជន្នីយាងមកជាមួយដល់ក្រុងភ្នំពេញថ្ងៃប្រហ័ស13កើតខែស្រាបឆ្នាំមមែបញ្ញស័កទ្រង់ចាត់មុខក្រសួងឲ្យរៀបក្បួនធំហែព្រះសពជាថ្មីក្រុមភ្នាក់ងារអញ្ជើញព្រះកោដ្ឋសម្ដេចព្រះមហិយិការស់លើកឡើងតម្កល់លើព្រះមហាបុស្បុកលើព្រះរាជរថបាំងព្រះខ្លះអភិរមសែនថ្វាន់ចំមបៃមន់សម្ដេចព្រះមហាសង្ឃរាជជាទៀងទ្រង់អភិធម្មថ្វាយសាលុតកំភ្លើងធំ21ណាត់ផ្លុំត្រែសង្ឃភារីប្រគំភ្លេងដូរតន្ត្រីកឹកកងហើយចេញតាមផ្លូវថ្នល់អូវីយេទៅដល់ផ្លូវប្រជុំជនបត់ទៅផ្លូវសីហពានិករួចបត់ក្បួនតាមផ្លូវខៀងនគរចូលព្រះមេនហើយក្រុមភ្នាក់ងារអញ្ជើញព្រះសពមកតម្កល់លើព្រះរាជានុមាត្រហើយប្រទក្សិណ3ជុំព្រះមេនរួចអញ្ជើញកោដ្ឋតម្កល់លើសវណ្ណសោភនឆាយោងព្រះកោដ្ឋឡើងទៅតម្កល់លើព្រះមហាបញ្ចា7ជាន់ក្រោមព្រះមហាស្វេតឆ័ត្រ5ជាន់ក្នុងព្រះមេនមន្ត្រីខ្ញុំរាជការប្រចាំការតាមមុខងារព្រះករុណាទ្រង់ចំណាយប្រាក់ព្រះរាជទ្រព្យធ្វើបុណ្យឲ្យទានថ្វាយព្រះរាជកុសលក្នុងព្រះមេន7ថ្ងៃទើបមុខក្រសួងអញ្ជើញព្រះសពចុះមកតម្កល់ក្រោមបារាំថែវខាងលិចវេលាព្រឹកម៉ោង9ស្ដេចចេញជួបជុំព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងផ្ទេរព្រះសពស្រង់ជំរះព្រះបបោលោហិតរួចស្រង់ទឹកអប់និងគ្រឿងក្រអូបផ្សេងហើយអញ្ជើញព្រះសពតម្កល់ក្នុងព្រះកោដ្ឋខ្លឹមច័ន្ទព្រះមហាបញ្ចាឬចេញខ្លះទុកតែ5ជាន់មុខក្រសួងរៀបតារាងដែកនិងអូសខ្លឹមច័ន្ទរួចហែព្រះសពចូលតម្កល់លើតារាងក្នុងព្រះមេនក្រុមព្រះនគរបាលត្រូវនៅចាំថែរក្សាព្រះសពថ្ងៃរសៀលម៉ោង4ស្ដេចចេញជួបជុំព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីក្នុងព្រះមេនហើយថ្វាយគ្រឿងគុណធោពិដោសូមខមាទោសព្រមទាំងសម្ដេចព្រះវររាជជន្នីព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងក៏ថ្វាយគ្រឿងគុណធោពិដោសូមខមាទោសព្រះសពតាមប្រវេណីទើបស្ដេចថ្វាយព្រះភ្លើងនោះទើបក្រុមពិជាតិប្រគំត្រែស័ង្ខដូរតន្ត្រីទ្រហឹងអើងកងស្ដេចក៏យាងចូលព្រះបរមរាជវាំងវិញលុះព្រឹកឡើងមុខក្រសួងហើយចេញទៅតម្កល់ក្នុងរោងកងតិចនៅមុខព្រះមេនមុខក្រសួងក៏រៀបព្រះមហាបញ្ចា7ជាន់ដដែល
ថ្ងៃអង្គា4រោចខែស្រាបឆ្នាំមមែបញ្ចស័ករសៀលម៉ោង3មុខក្រសួងរៀបក្បួនហែដូចមុនហែព្រះសពសម្ដេចព្រះមាតុច្ឆាសម្ដេចព្រះសុគន្ធាធិបតីប៉ានទ្រង់អភិធម្មថ្វាយហែព្រះសពចូលព្រះមេនហែប្រតិសិន3ជុំហើយតម្កល់លើព្រះមហាបញ្ចា7ជាន់ស្ដេចចេញធ្វើបុណ្យឲ្យទានថ្វាយព្រះរាជកុសលរាល់វេលាអស់3ថ្ងៃរួចស្ដេចសុំខមាទោសថ្វាយព្រះភ្លើងតាមទំនៀមលុះព្រឹកឡើងរើសព្រះអដ្ឋិតម្កល់ក្នុងព្រះកោដ្ឋមាសហើយចេញទៅតម្កល់ក្នុងរោងកងតិចមុខព្រះមេនថ្ងៃសុក្រ7រោចខែស្រាបមុខក្រសួងរៀបក្បួនហែដូចមុនហើយព្រះសពព្រះភិក្ខុនីយាធំអង្គមី1សម្ដេចព្រះអគ្គមហេសីតារាករ1លោកព្រះធម្មលិខិតស៊ីវព្រះអភិធម្មថ្វាយហើយចូលព្រះមេនតម្កល់លើព្រះមហាបញ្ចាទ្រង់ធ្វើបុណ្យឲ្យទានដូចមុនថ្ងៃសុក្រ7រោចខែស្រាបឆ្នាំមមែបញ្ចស័កនោះស្ដេចក្រុម10000សិរិអភិរក្សាជាព្រះអនុជកំណើតឆ្នាំរោងឆស័កព្រះជន្ម40ឆ្នាំទ្រង់ព្រះអាពាធចុកសៀតជាទម្ងន់សុគតនៅដំណាក់ខាងកើតព្រះមេនទ្រង់ព្រះរាជបញ្ជាឲ្យរៀបព្រះសពតម្កល់ទុកនៅទីនោះឯព្រះសពសម្ដេចក្សត្រីទាំងពីរអង្គដែលតម្កល់ក្នុងព្រះមេននោះគ្រប់3ថ្ងៃហើយទ្រង់ព្រះរាជទានភ្លើងព្រឹកឡើងរើសព្រះអដ្ឋិតម្កល់ក្នុងព្រះកោដ្ឋមាសហើយទៅតម្កល់នៅរោងកងតិចមុខព្រះមេនវេលាយប់នោះអ្នកអុជកាំជ្រួចរន្ទានៅទិសឦសានរន្ទាធ្លាក់លើរោងកងតិចភ្លើងឆេះលុតមិនឈ្នះឆេះអស់ទ្រង់ឲ្យធ្វើរោងក្នុងយប់នោះជាថ្មីព្រឹកឡើងរោងធ្វើរួចស្រេចទើបទ្រង់ចាត់មុខក្រសួងឲ្យរៀបក្បួនហែព្រះសពព្រះអនុជកេសនីចន្ទវតីព្រះសពស្ដេចក្រុម10000ព្រះអង្គម្ចាស់សុគន្ធបត្តិសពសម្ដេចជវាហែមសពព្រះរាជបុត្រាបុត្រីព្រះរាជវង្សានុវង្សសពមន្ត្រីខ្ញុំរាជការប្រុសស្រីហើយចូលព្រះមេនតម្កល់មួយថ្ងៃមួយយប់រួចហែតម្កល់ក្នុងព្រះមេនខាងជើងព្រះមេនធំទ្រង់ព្រះរាជទានភ្លើងទាំងអស់ព្រឹកឡើងរើសព្រះអដ្ឋិដាក់ក្នុងកោដ្ឋហើយទៅដាក់នៅរោងកងតិចទ្រង់មេត្តាប្រោសថាបើញាតិសាលោហិតណានឹងយកធាតុទៅធ្វើបុណ្យដោយលំនៅខ្លួនក៏យកតាមចិត្តចោះហើយស្ដេចត្រាស់បង្គាប់ឲ្យហែព្រះអដ្ឋិទាំងអស់មកប្រជុំព្រមតម្កល់នៅសាលាមន្ទីរសទ្ធ័នខាងត្បូងព្រះមេនធំទ្រង់ឲ្យនិមន្តព្រះភិក្ខុសង្ឃ500អង្គទេសនាសង្គាយនាបង្ហើយបុណ្យហើយព្រះអដ្ឋិចូលទៅហៅព្រះអដ្ឋិក្នុងព្រះបរមរាជវាំងតាមទំនៀមថ្ងៃសុក្រ7កើតខែភទ្របទឆ្នាំមមែបញ្ចស័កព្រះអង្គម្ចាស់ហសកាន់កំណើតឆ្នាំមមែសម្រិទ្ធិស័កព្រះជន្ម26ឆ្នាំទ្រង់អាពាធចុកសៀតជាទម្ងន់សុគតនៅផ្ទះខ្មោចអុកញ៉ាមហាអិសរាសៅនៅមុខវត្តឧណាឡោមព្រះបាទសម្ដេចព្រះនរោត្តមស្ដេចជាងទៅព្រះរាជទានទឹកព្រះពររួចទ្រង់ចាត់មុខក្រសួងឲ្យរៀបតម្កល់ព្រះសពដោយសមគួរនិងព្រះរាជបុត្រាច្បងរួចស្ដេចជាងចូលព្រះបរមរាជវាំងវិញក្រោយនោះទ្រង់ចាត់មុខក្រសួងឲ្យជួសជុលព្រះមេនជាថ្មីហើយស្ដេចឲ្យរៀបក្បួនហែព្រះសពព្រះរាជបុត្រាចូលព្រះមេនតម្កល់3ថ្ងៃទ្រង់ធ្វើបុណ្យឲ្យទានរាល់ថ្ងៃហើយព្រះរាជទានភ្លើងមុខក្រសួងក៏រើសព្រះអដ្ឋិដាក់ក្នុងព្រះកោដ្ឋមាសហើយទៅតម្កល់ទុកនៅហៅព្រះអដ្ឋិក្នុងព្រះបរមរាជវាំងក្នុងឆ្នាំមមែបញ្ចស័កនោះទ្រង់ព្រះមេត្តាប្រោសតាំងព្រះអង្គម្ចាស់នពរដ្ឋព្រះអនុជជាចាងវាងត្រួតសាលាបញ្ជាន់សឹងទ្រង់ប្រែឲ្យហៅថាសាលាខុនវិញពីព្រោះព្រះអង្គម្ចាស់នពរដ្ឋជារាជបុត្រាខុនចោមសុជាតិបុប្ផានួនតាំងព្រះអង្គម្ចាស់ចន្ទវង្សព្រះអនុជជាចាងវាងត្រួតសាលាសានព្រះអញ្ញាសម្រាប់ទទួលកាត់សេចក្តីឧទ្ធររៀងមកថ្ងៃសុក្រ8កើតខែមករាឆ្នាំមមែបញ្ចស័កសម្ដេចព្រះវររាជជននីទ្រង់ធ្វើបុណ្យបញ្ចុះព្រះបរមសារីរិកធាតុដែលអាចារ្យអង្គបានមកពីស្រុកលង្កាទ្វីបបញ្ចុះក្នុងព្រះពុទ្ធប្រាង្គវត្តឧណាឡោមដែលអ្នកអង្គញាអគ្គមហាសេនាប្រាក់ជួសជុលសាងជាថ្មីទ្រង់ធ្វើបុណ្យ3ថ្ងៃហើយនិមន្តព្រះភិក្ខុសង្ឃ560អង្គទេសនាសង្គាយនាបង្ហើយបុណ្យជាស្រេចស្ដេចយាងទៅក្រុងឧដុង្គមានជ័យវិញ